គាត់តែឃើញហ្នឹងក៏នេះដែរក៏ចាប់អារម្មណ៍ដែរចូលនេះនេះដើមខ្លាញ់អត់មានពងទេមួយទៀតចឹងអត់កុំឲ្យបាក់យើងចុចមកលឿងល្អតែ5ពងតែបងប្អូនទាំងគ្នាតោះថ្ងៃនេះទៅមើលកន្លែងធ្វើការជាមួយថ្ងៃនេះមានបង្ហាញធ្វើទ្រូពីក្តាមគឺសមុទ្ររស់ណាមានមិនសូវច្រើនទេចង់បង្ហាញទៅវីដេអូនេះខ្លីទេបង្ហាញអំពីដើមពងដើមខ្លាញ់ដែលជាគ្រឿងសមុទ្ររស់ក្នុងហាងខ្ញុំតិចជូនដល់បងប្អូនទាំងគ្នាតាំងតោះបងប្អូនទាំងគ្នាមកមើលក្តាមថ្ងៃនេះក្តាមក្តាមតកក្តាមបងប្អូនទាំងគ្នាតែនតែនតែនអូច្រើនមែនតែក្តាមសុទ្ធទេច្រើនណាស់ក្តាមដល់ក្តាម ដើមអ្នកខេតដើមអ្នកខេតនេះក្តាមនេះក្តាមក្តាមខ្លាញ់ក្តាមអត់មានពងនេះក្តាមពងនេះទឹកយើងនេះពគាប៉ក់អ្នកនរគ្នាពគាប៉ក់ហើយនឹងកូនផ្កាំងនេះភាគច្រើនយកទៅធ្វើជានុយស្ទួយត្រីទេអត់ប្រើទៅកាយកាទេអូធំធំហ่ะនេះអាយ៉ាគាត់តែឃើញហ្នឹងក៏នេះដែរក៏ចាប់អារម្មណ៍ដែរចូល តែក្តាមខ្លាញ់ហ្នឹងក៏មិនទូចទូចទេអ្នកនរគ្នានេះអូដល់កយ៉ានេះដើមខ្លាញ់អត់មានពងទេត្រៀមទុកសម្រាប់បងបងគាត់មកលេងតាមខេត្តគាត់មកគាត់ចូលលេងតាមហាងអីចឹងទៅត្រូវបាច់ត្រូវប៉ាន់ស្អាតណាស់បងប្អូនទាំងគ្នាទីធ្លាហាងកន្លែងចតឡានមានទស្សនៈគេក៏ចាប់ដើមមកហើយនេះមើលឥឡូវបើចង់មើលក្តាមនេះគេហៅថាក្តាមនេះក្តាមញីចឹងណា ចាំជាងមកគេស្ដាប់នេះរឹងហើយគេចុចអានេះចុចមើលចេះបើមិនជាវាពណ៌លឿងខាងក្នុងចឹងអាហ្នឹងមានពងហើយតែបើអត់មានអាហ្នឹងក្តាមហ្នឹងក្តាមឯក្តាមពងអាក្តាមញីដែរតែអត់មានពងអានេះក្តាមពងមកនេះមើលដឹងអត់មើលឃើញអត់ ឃើញឃើញ ឃើញឃើញឃើញលឿងអត់អាហ្នឹងដាក់វាម្ដងមកចឹងទៀតមួយទៀតចឹងអត់កុំឲ្យបាក់យើងចុចមកលឿងល្អតែ5ពងចឹងអាហ្នឹងក្តាមពងណា ចា អាហ្នឹងមានមានពងអានេះអត់ទេអាយយអានេះអត់មានពងទេបាញ់តែខ្លាំងណាស់ចូលទៅទៀតអត់ទេអានេះអត់ទេអត់